នេះវិញមួយទឹកទាំង5ដែលមានលម្អឿនលឿនជាងគេបំផុតនៅក្នុងពិភពលោកគិតត្រឹមឆ្នាំ2024នៅក្នុងចំណោមមធ្យោបាយសំខាន់ៗនៅក្នុងការធ្វើសង្គ្រាមលើផ្ទៃទឹកឬសពពុតរបស់កងទ័ពជើងទឹកនៃប្រទេសមួយនាវាមួយទឹកគឺជាអាវុធដ៏សំខាន់គិតត្រឹមឆ្នាំ2024នេះមានប្រទេសមិនច្រើនទេដែលមាននាវាមួយទឹកហើយមានប្រទេសកាន់តែតិចទៅទៀតដែលមាននាវាមួយទឹកទំនើបទំនើបបំពាក់ដោយអាវុធខ្លាំងៗនិងមានល្បឿនលឿននាវាមួយទឹកគឺជាអាវុធដែលគេពិបាកតាមដានពិបាកដឹងពិបាករកឃើញប៉ុន្តែមានគ្រោះថ្នាក់ខ្លាំងនៅពេលដែលវាធ្វើការវាយប្រហារដូច្នេះហើយបានជាប្រទេសដែលមានយោធាខ្លាំងខ្លាំងខិតខំខ្លាំងណាស់និងចំណាយទឹកប្រាក់ដល់ទៅរាប់ពាន់លានដុល្លារនៅក្នុងការបង្កើតនាវាមួយទឹកដែលដើរដោយធម្មពលនុយក្លេអ៊ែរនិងថែមទាំងអាចបំពាក់នឹងមីស៊ីលច្រើនប្រភេទនៅក្នុងនោះក៏មានមីស៊ីលដែលបំពាក់បន្ថែមដោយក្បាលក្របនុយក្លេអ៊ែរផងដែរនៅក្នុងវីដេអូនេះយើងនឹងនិយាយអំពីនាវាមួយទឹកដែលមានល្បឿនលឿនជាងគេបំផុតចំនួន5ត្រូវបានគេធ្វើចំណាត់ថ្នាក់នៅក្នុងឆ្នាំ2024តោះសូមអញ្ជើញទស្សនាទៅមើលថាតើនាវាមួយទឹកដែលមានល្បឿនលឿនជាងគេបំផុតទាំង5នោះមានឈ្មោះអ្វីខ្លះគឺជារបស់ប្រទេសណាខ្លះនិងមានល្បឿនលឿនប៉ុណ្ណាទៅកម្មវិធីគ្រប់គ្រងអាជីវកម្មបែប Digital ស្រួលបំផុតដែលអ្នកមិនធ្លាប់មាន Easy Accounting Software PBZ Visor ចំណាត់ថ្នាក់ទី5បានទៅនាវាមួយទឹក Shang Class របស់ប្រទេសចិនShang Class គឺជាគ្រួសារនាវាមួយទឹកដែលដោយធម្មពលនុយក្លេអ៊ែររបស់ប្រទេសចិនចំនួនទី2វាត្រូវបានកសាងឡើងធ្វើជានាវាមួយទឹកសម្រាប់ធ្វើការបាញ់ប្រហារហើយត្រូវបានកសាងឡើងដោយក្រុមហ៊ុនរបស់ចិនដែលមានឈ្មោះថា China Shipbuilding Industry នៅក្នុងខេត្ត Liaoning ប្រទេសចិននៅក្នុងពេលបច្ចុប្បន្ននេះមានប្រភេទនាវា Shang Class ថ្នាក់តូចៗចំនួន6ដែលកំពុងត្រូវបានប្រើប្រាស់ដោយកងទ័ពជើងទឹករបស់ចិនដែលមានដូចជានាវាមួយទឹក Thai 093 Thai 093A ហើយនិង Thai 093B ជាដើម Shang Class មានបណ្ដាយប្រវែង107ម៉ែត្រនិងមានទទឹង11ម៉ែត្រវាអាចផ្ទុកនឹងចំនួនក្រុមការងារនៅក្នុងនោះបានប្រហែលជា100នាក់បន្ទុកសរុបរបស់នាវាមួយទឹកនេះមានប្រមាណជា 7,000 តោននៅក្នុងការធ្វើដំណើរវាមានល្បឿន55គីឡូម៉ែត្រនៅក្នុង1ម៉ោងរីចំណាយអាវុធដែលគេបំពាក់នៅលើនាវាមួយទឹកនេះគឺក្របថូពីដូចំនួន6គ្រាប់សម្រាប់បាញ់ប្រហារទៅលើនាវាឬក៏នាវាមួយទឹករបស់សត្រូវចំណាត់ថ្នាក់ទី4នាវាមួយទឹក Imperator Alexander 3របស់ប្រទេសរុស្ស៊ីនេះគឺជាប្រភេទនាវាមួយទឹកដែលដោយធម្មពលនុយក្លេអ៊ែរបំពាក់មីស៊ីល Ballistic ហើយស្ថិតនៅក្នុងឋានៈ Bori Class របស់កងទ័ពជើងទឹកប្រទេសរុស្ស៊ីឈ្មោះរបស់នាវាមួយទឹកនេះត្រូវបានគេយកតាមព្រះនាមរបស់ព្រះចៅអធិរាជរុស្ស៊ីដែលមានព្រះនាមថា Alexander ទី3សមត្ថភាពខ្លាំងបំផុតរបស់នាវាមួយទឹកនេះគឺវាត្រូវបានបំពាក់ដោយមីស៊ីលប្លង់អន្តរទ្វីបប្រភេទ Bolivar ចំនួនដល់ទៅ16គ្រាប់សម្រាប់បាញ់ប្រហារជាមួយនឹងនាវាមួយទឹកដូចគ្នាឬក៏បាញ់ប្រហារទៅលើនាវាដែលធ្វើដំណើរនៅលើផ្ទៃទឹក Bori Class គឺជានាវាមួយទឹករបស់អតីតសហភាពសូវៀតដែលត្រូវបានគេប្រើប្រាស់តាំងពីសម័យកាលសង្គ្រាមត្រជាក់យ៉ាងណាក៏ដោយនាវាមួយទឹក Imperator Alexander ទី3នេះជាប្រភេទនាវាមួយទឹកទំនើបទើបតែត្រូវបានរុស្ស៊ីយកមកបំពេញបេសកកម្មជាលើកទី1នៅថ្ងៃទី11ខែធ្នូឆ្នាំ2023នេះតែប៉ុណ្ណោះនៅលើផ្ទៃទឹកវាមានបន្ទុកសរុប 14,720 តោនប៉ុន្តែនៅពេលដែលមុជចូលទៅក្នុងទឹកវាមានបន្ទុកសរុបចំនួន 24,000 តោននាវាមួយទឹកនេះមានបណ្ដាយប្រវែង170ម៉ែត្រនិងមានទទឹង13ម៉ែត្រកន្លះនៅក្នុងនាវាមួយទឹកនេះមានក្រុមការងារចំនួន130នាក់ហើយវាមានល្បឿនប្រមាណជា60គីឡូម៉ែត្រនៅក្នុង1ម៉ោង
ចំពោះអាវុធដែលត្រូវបានគេបំពាក់នៅក្នុងនាវាមួយទឹកនេះមានដូចជាប្រភេទមីស៊ីលប្លង់អន្តរទ្វីបបូឡាវ៉ាចំនួន16ដើមថូពីដូចំនួន6ដើមនិងមីស៊ីល RPK-2 វីយូកាចំនួន1ដើមដែលជាប្រភេទមីស៊ីលប្រឆាំងជាមួយនឹងនាវាមួយទឹកទី3នាវាមួយទឹក USS Virginia របស់សហរដ្ឋអាមេរិកភេច្រើនគេហៅនាវាមួយទឹកនេះថា SSN-774វាគឺជានាវាមួយទឹកដែលត្រូវបានបំពាក់មីស៊ីល Cruise ហើយនៅក្នុងមីស៊ីលនោះមានបំពាក់នៅក្បាលគ្រាប់នុយក្លេអ៊ែរដែលអាចបាញ់ប្រហារទៅលើនាវាមួយទឹកដូចគ្នានិងនាវាដែលស្ថិតនៅលើផ្ទៃទឹកនាវាមួយទឹកនេះត្រូវបានកសាងឡើងដោយក្រុមហ៊ុនរបស់អាមេរិកដែលមានឈ្មោះថា Electric Boat Division of General Dynamics Corporation ស្ថិតនៅក្នុងទីក្រុងរ៉តតនតាំងពីឆ្នាំ1998ហើយវាត្រូវបានកងទ័ពជើងទឹកអាមេរិកយកមកប្រើប្រាស់នៅក្នុងឆ្នាំ2003ហើយវាគឺជានាវាមួយទឹកដំបូងគេរបស់កងទ័ពជើងទឹកអាមេរិកដែលត្រូវបានឌីហ្សាញឡើងនៅក្នុងកុំព្យូទ័រនៅពេលប្រតិបត្តិការនាវាមួយទឹកនេះអាចដាក់ពង្រីនៅទីហិនមួយទឹកទីហិនស៊ីលនិងទីហិនពិសេសផ្សេងៗទៀតរបស់សហរដ្ឋអាមេរិក USS Virginia មានបន្ទុកសរុបចំនួន 7,800 តោនហើយមានបណ្ដោយប្រវែង115ម៉ែត្រនិងមានទទឹងប្រហែលជា10ម៉ែត្រកន្លះល្បឿនរបស់វាអាចដល់ទៅ65គីឡូម៉ែត្រនៅក្នុង1ម៉ោងរីឯសពាវុធវិញមានដូចជាថូពីដូចំនួន4ដើមដែលជាប្រភេទ MK-48 ថូពីដូមីស៊ីលថូម៉ាហុកប្រភេទ BGM-109 ចំនួន2ដើមនិងមីស៊ីល VLS ចំនួន12ដើមចំណាត់ថ្នាក់ទី2នាវាមួយទឹក HMS Ambush របស់ចក្រភពអង់គ្លេសវាគឺជាប្រភេទនាវាមួយទឹកដោយធម្មពលនុយក្លេអ៊ែរស្ថិតនៅក្នុងថ្នាក់ Astute Classកំពុងត្រូវបានប្រើប្រាស់ដោយកងទ័ពជើងទឹករបស់ចក្រភពអង់គ្លេសវាត្រូវបានគេបញ្ជាឲ្យសាងសង់កាលពីឆ្នាំ1997ដោយក្រុមហ៊ុន BAE System Submarine Solutions វាត្រូវបានចក្រភពអង់គ្លេសដាក់ឈ្មោះឲ្យនៅក្នុងឆ្នាំ2010និងត្រូវបានយកមកប្រើប្រាស់នៅក្នុងឆ្នាំ2011រីឯបេសកកម្មដំបូងរបស់នាវាមួយទឹកនេះត្រូវបានធ្វើឡើងនៅក្នុងឆ្នាំ2013នាវាមួយទឹកនេះមានបណ្ដោយប្រវែង97ម៉ែត្រនិងមានទទឹង11ម៉ែត្រកន្លះនាវាមួយទឹកនេះអាចធ្វើដំណើរនៅក្នុងល្បឿនដល់ទៅ37ណាត់សឬក៏ប្រហែលនឹង68គីឡូម៉ែត្រនៅក្នុង1ម៉ោងនាវាមួយទឹកនេះមានរ៉េអាទ័រនុយក្លេអ៊ែរដែលអាចគ្រប់គ្រងថាមពលបានចំនួនដល់ទៅ25ឆ្នាំនៅក្នុងនាវាមួយទឹកនេះមានមនុស្សធ្វើការចំនួន98នាក់ហើយមានអាហារដែលគ្រប់គ្រងបានរយៈពេល3ខែចំពោះអាវុធដែលគេបំពាក់នៅក្នុងនាវាមួយទឹកនេះមានចំនួន38គ្រាប់ដែលជាប្រភេទថូពីដូនិងមីស៊ីលលក្ខណៈពិសេសរបស់នាវាមួយទឹកនេះគឺវាមានបំពាក់មីស៊ីល Tomahawk Block 4ដែលជាប្រភេទមីស៊ីលអាចបាញ់ចេញនៅលើផ្ទៃដីនៅក្នុងចម្ងាយ1600គីឡូម៉ែត្រចំណាត់ថ្នាក់ទី1នាវាមួយទឹកដែលមានល្បឿនលឿនជាងគេមានឈ្មោះថា USS Seawolf របស់សហរដ្ឋអាមេរិកភេច្រើនគេស្គាល់ឈ្មោះរបស់វាថា SSN-21 គឺជាប្រភេទនាវាមួយទឹកសម្រាប់ធ្វើការវាយប្រហារនិងដាក់ដោយធម្មពលនុយក្លេអ៊ែរនៅក្នុងចំណោមនាវាមួយទឹករបស់កងទ័ពជើងទឹកអាមេរិកវាជាប់ចំណាត់ថ្នាក់ទី4ជានាវាមួយទឹកដែលខ្លាំងបំផុតវាត្រូវបានកសាងឡើងដោយក្រុមហ៊ុនរបស់សហរដ្ឋអាមេរិក Electric Boat Division of General Dynamics កាលពីឆ្នាំ1989ហើយត្រូវបានកងទ័ពជើងទឹកអាមេរិកយកមកប្រើប្រាស់នៅក្នុងឆ្នាំ1997នាវាមួយទឹកនេះមានបណ្ដោយប្រវែង18ម៉ែត្រនិងមានទទឹង12ម៉ែត្រល្បឿនតែបរមារបស់នាវាមួយទឹកនេះអាចមានដល់ទៅ40ណាត់សឬក៏ប្រហែលជា74គីឡូម៉ែត្រនៅក្នុង1ម៉ោងនាវាមួយទឹកនេះមានកណ្ដុងសម្រាប់បាញ់ចំនួន8
ហើយមានប្រភេទមីស៊ីល Tomahawk ដល់ទៅ50ក្រាបហើយនឹងមានមីស៊ីលជាច្រើនទៀតដូចជាមីស៊ីល MK38 និងមីស៊ីល Harpoon សម្រាប់ប្រឆាំងជាមួយនឹងនាវាដែលស្ថិតនៅលើផ្ទៃទឹកជាក្បាលនឹង software ដែលហួសសម័យរបស់អ្នកដល់ពេលណាទៀត Easy Accounting Software កម្មវិធីគ្រប់គ្រងអាជីវកម្មតាមប្រព័ន្ធ Digital បែបថ្មីឯកទេសសម្រាប់ខាងលក់រាយគ្រប់ប្រភេទនិងស័ក្តិសមបំផុតសម្រាប់ Depot បោះដុំទំនាក់ទំនងមក Biz Advisor នៅពេលនេះដើម្បីទទួលបានព័ត៌មានលម្អិត